អនុញ្ញាតគ្រប់នឹងជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីចា៎ឥឡូវនេះខ្ញុំជិមីកំពុងតែស្ថិតនៅទីនេះហើយនេះគឺជាភូមិទំនប់អង្គឃុំមានជ័យស្រុកឧដុង្គខេត្តកំពង់ស្ពឺយើងមកទីនេះដើម្បីស្វែងរកអ្នកដែលឈ្នះរង្វាន់ថ្មីមួយទៀតហើយចា៎ត្រូវរង្វាន់ថ្មីស្រឡាងតែម្ដងពីភេសជ្ជៈពើកម្លាំងខារ៉ាបាយ70លានរៀលចង់ដឹងថាតើគាត់ជានរណាគេគាត់មានអារម្មណ៍យ៉ាងណាដែរនៅពេលដែលគាត់ត្រូវរង្វាន់70លានរៀលពីខារ៉ាបាយដើម្បីកុំឲ្យខាតពេលវេលាយូរតោះយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាសំជើញចា៎ជម្រាបសួរអំពូមីមីងបងប្អូនទាំងអស់គ្នាចា៎ខ្ញុំឈ្មោះជាហៈនៅភូមិតំណុកអង្គឃុំមានជ័យស្រុកឧដុង្គខេត្តកំពង់ស្ពឺមកបងខ្ញុំធ្វើស្រែចាធ្វើស្រែចំការចាទឹកប្រាក់70លានរៀលពីខារ៉ាបាវនេះមានសារៈសំខាន់ប៉ុណ្ណាសម្រាប់អ្នកមីងរកអីប្រៀបពុំបានទេក្នុងឆាកជីវិតខ្ញុំសពថ្ងៃចាចុះប្រសិនជាបានទឹកប្រាក់70លានរៀលអ្នកមីងយកទៅធ្វើអ្វីមុនគេទិញជាឡានជាអីឲ្យកូនរកចឹងទៅហើយទុកខ្លះធ្វើបុណ្យសម្រាប់ខ្ញុំចាស់អីចឹងទៅលេខកូដគឺ G015សូមចូលរួមអបអរសាទរគឺជារង្វាន់ទឹកប្រាក់70លានរៀលជូនទៅកាន់អ្នកមីងជាហាចាសូមអរគុណដល់ក្រុមហ៊ុនខារ៉ាបាវគឺជារង្វាន់ពិតមែនសូមឲ្យក្រុមហ៊ុនសបោអតិថិជនកាន់តែច្រើនឲ្យត្រូវរង្វាន់គ្រប់គ្នាចាប្រិមត្តទូរទស្សនិកជនកុំភ្លេចណាជាវខារ៉ាបាវណាដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងខារ៉ាបាវដែលគ្មានអសរខ្មែរនៅលើសម្បកកំប៉ុងគឺគ្មានរង្វាន់ទេហើយយើងឃើញថានេះគឺជាចាអ្នកឈ្នះរង្វាន់ថ្មីទៀតហើយពីភេសជ្ជៈប៉ូវកម្លាំងខារ៉ាបាវចំនួន70លានរៀលដែលខារ៉ាបាវរបស់យើងចាមានរង្វាន់70លានរៀលចំនួន50រង្វាន់50លានរៀលចំនួន50រង្វាន់ម៉ូតូចំនួន50គ្រឿងទូរស័ព្ទ iPhone ចំនួន50គ្រឿងព្រមជាមួយនឹងរង្វាន់ខារ៉ាបាវមួយកំប៉ុងរាប់លានកំប៉ុងទៀតក្រុមហ៊ុនកំពុងតែរងចាំវត្តមានរបស់លោកអ្នកជាអ្នកឈ្នះរង្វាន់ជាបន្តហើយកុំភ្លេចប្រសិនបើលោកអ្នកគោះមកឃើញទឹកប្រាក់50លានរៀលយើងនឹងចុះទៅចែកជូនភ្លាម50លានរៀលប្រសិនបើគោះហើយឃើញ70លានរៀលយើងនឹងធ្វើការចុះទៅចែកជូនភ្លាម70លានរៀលចាប្រមត្រទេសនិកជនឥឡូវនេះខ្ញុំនៅជាមួយនឹងអ្នកមីងជាហាក់ចង់ឲ្យអ្នកមីងជួយជម្រាបនឹងខ្ញុំតិចបានទេថាអ្នកមីងជាវភេសជ្ជៈខារ៉ាបាវដែលត្រូវរង្វាន់70លានរៀលនេះពីកន្លែងណាដែរនោះកន្លែងនោះអូខេអញអញ្ជើញនាំនេះខ្ញុំទៅបានទេចាបានចាសុំជើញចាចាជម្រាបសួរបងប្អូនគ្នាចាបងស្រីចានេះខ្ញុំអាចចាសុំពិនិត្យមើលទូតកោរបស់បងបានដែរឬទេចាសុំជើញមួយណាដែរបងអូហូក្លាសិសសុទ្ធតែជាភេសជ្ជៈពើកម្លាំងខារ៉ាបាវបងស្រីដឹងទេថាបងស្រីគឺជាអ្នកលក់ភេសជ្ជៈដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់ទឹកប្រាក់70លានរៀលក្នុងថ្ងៃនេះយើងមានរង្វាន់លើកទឹកចិត្តជូនដល់បងស្រីផងដែរចានេះគឺជាទឹកប្រាក់សុទ្ធ7លានរៀលជូនទៅកាន់បងស្រីខុំណាំងចាសូមអរគុណក្រុមហ៊ុនខារ៉ាបាវដែលជូនទឹកប្រាក់ចំនួន7លានដល់នាងខ្ញុំសូមអរគុណឲ្យខារ៉ាបាវលក់ដាច់កាន់តែច្រើនបងប្អូនប្រិមត្តទូរទស្សនិកជនចាបន្ទាប់ពីជីកមកដើរមើលហើយឃើញហើយកន្លែងដែលតាំងច្រើនហើយស្អាតជាងគេឃើញថាគាត់តាំងភេសជ្ជៈខារ៉ាបាវច្រើនហើយស្អាតមែនទែនតោះយើងទៅជួបជាមួយនឹងចាបងប្អូនគ្នាចាំជម្រាបសួរបងស្រីចានាងខ្ញុំជីកកាត់ទីនេះហើយឃើញថាបងគឺជាកន្លែងហាងមួយដែលតាំងភេសជ្ជៈខារ៉ាបាវច្រើនហើយស្អាតជាងគេប្រចាំភូមិទំនប់អង្គនេះចាចាបងស្រីអញ្ចឹងនេះខ្ញុំអាចសុំមើលចាក់ធុងតកោរបស់បងស្រីបានដែរទេចាបានអូហូប្រិ
មត្រទេសនិកជនចាបងស្រីគឺដាក់នៅក្នុងធុងទឹកករបស់គាត់គឺសុទ្ធសឹងតែជាភេសជ្ជៈប៉ូវកម្លាំងខារ៉ាបាវតែម្ដងចាហើយនេះគឺជាទឹកប្រាក់សុទ្ធចំនួន70មរៀលជូនទៅកាន់បងស្រីអ្នកដែលតាំងខារ៉ាបាវច្រើនហើយស្អាតជាងគេប្រចាំភូមិទំនប់អង្គចាសូមអរសាទរអរគុណក្រុមហ៊ុនខារ៉ាបាវដែលបានបញ្ចូលទឹកប្រាក់70លានរៀលក្នុងសេដ្ឋកិច្ចធនាគាររបស់ខ្ញុំពិតមែនខារ៉ាបាវខារ៉ា